បាទសូមជម្រាបសួរណែនេះគឺនៅណែភូមិកលាញ់ណែឃុំណែកំពង់ព្រះបាទណែខ្ញុំបានធ្វើដំណើរមកទីតាំងសាលារៀនឥឡូវសាលារៀននោះគេបានសង់ធ្វើអញ្ចឹងធ្វើអីស្អាតអស់ហើយគឺខាងជប៉ុនគេបានមកសង់ម្ល៉េះខ្ញុំបានណែសួរអ្នកស្រុកណែភូមិរចាស់ទុំដែលលោកលំបាក់លំបិនបាទអ្នកម្ដាយគាត់មានសល់កូនមួយបាទកូននឹងគេទៅធ្វើការម្ល៉េះកើតអ្នកស្រុកភូមិគេប្រាប់បានថាកើតវាលំបាកលំបិនម្ល៉េះគេបានណែណែឈ្មោះណែគឹមនៅបាទណែបានផ្ដល់ថាវិការណែឲ្យខ្ញុំបានជួបចាស់ទុំណាដែលលំបាកលំបិនជូនប្រាក់កើតណែក្រាន់ទិញកំប៉ៃកំប៉ុកអីដែរបានអញ្ចឹងអូនជូនអញ្ចឹងជូនកើតបាទបាទណែបាទជូនកាត់ណែ40000ស្មើនឹង10ដុល្លារណែជូនកាត់40000ស្មើនឹង10ដុល្លារនេះជាអំណោយរបស់គឹមនៅកថាខ្មែរកោហមធ្វើដំណើរទៅដល់ទីណាជួបចាស់ប្រធាចារណាលោកលំបាក់លំបិនហ្នឹងបាទជូនកាត់ណែក្រាន់បានទិញអីវ៉ាន់កប៉ែកកប៉ុកណែហូបចុកទិញទួយបាទអរគុណអ្នកម្ដាយណាបាទសុខសប្បាយជាបាទជារៀបលាបាទនេះជាអំណោយរបស់គឹមនៅសូមជូនពរឲ្យគឹមនៅបានទទួលសេចក្តីសុខចម្រុងចម្រើនកំបីមានរោគាភិយធិឲ្យខ្ញុំបាទតំណាងឲ្យគឹមនៅដែរក៏សូមជូនពរដល់អ្នកណែអ្នកបងឥឡូវអាយុប្រហែល75បាទ75ហើយបងខ្ញុំបានឡើយសូមជូនពរអ្នកបងជួបតែសេចក្តីសុខកំបីមានរោគាភិយធិបានអរគុណច្រើននេះគឺនៅណែក្នុងណែភូមិកលាញ់ឃុំកំពង់ព្រះស្រុកសង្កែខេត្តបាត់ដំបងបាទអរគុណច្រើនបាទថ្ងៃនេះជាថ្ងៃទី3បាទខែ1ថ្ងៃទី3ឆ្នាំ2019បាទអរគុណច្រើនជម្រាបលាសុខសប្បាយបាទ